គម្ពីរព្យាការីអេសេគីលនៅក្នុងវីដេអូទីមួយយើងត្រូវបានណែនាំអំពីលោកអេសេគីលដែលជាបុជិការម្នាក់គាត់កំពុងអង្គុយនៅចំណោមជនរាទេសនៅបាប៊ីឡូនហើយគាត់ឃើញស្រីល្អដ៏អស្ចារ្យនៅក្នុងវត្តមានព្រះវិហាររបស់ព្រះដែលកំពុង লিখ មុខឱ្យគាត់ឃើញនៅក្នុងបាប៊ីឡូនក្រៅមុខលោកអេសេគីលក៏ឃើញអំពីហេតផុលនោះដោយសារតែការថ្វាយបង្គំរូបព្រះនឹងភាពអយុត្តិធម៌របស់អ៊ីស្រាអែលដែលជំរុញឱ្យព្រះបาะងព្រះវិហាររបស់ទ្រង់ចោល ទោះបីនៅមានក្តីសង្ឃឹមសម្រាប់អនាគតក៏ដោយក៏គម្ពីរនេះបន្តអំពីវត្តសាររបស់លោកអេសេគីលអំពីការជំនុំជម្រះរបស់ព្រះដើម្បីសម្រាប់អ៊ីស្រាអែលបន្ទាប់មកសម្រាប់ប្រជាជាតិនានាជុំវិញអ៊ីស្រាអែលក្រោយមកព្រឹត្តិការណ៍សំខាន់មួយបានកើតឡើងនៅជំពូក33លោកអេសេគីលទទួលដំណឹងថាការឡោមព័ទ្ធក្រុងយេរូសាឡិមពីសំណាក់ពួកបាប៊ីឡូនបានបញ្ចប់ដោយសារតែទីក្រុងបានដួលរលំព្រះវិហារត្រូវបានបំផ្លាញពាក្យប្រៀនប្រដៅក្រៀមក្រំរបស់លោកអេសេគីលបានក្លាយជាការពិត កានីរិទេសគឺជាមហន្តរាយដ៏អាក្រក់បំផុតដែលបានកើតឡើងដល់អ៊ីស្រាអែលហើយវាបានបង្កើតឲ្យមានសំណួរដ៏ធំមួយថា តើព្រះប្រជុំធ្វើការល្អចំពោះអ៊ីស្រាអែលទៀតហើយឬប៉ុន្តែសូមចាំនៅជំពូកទី11ព្រះសញ្ញាថាអ៊ីស្រាអែលនៅតែមានអនាគតទោះជាមានការនិរទេសក៏ដោយដូច្នេះផ្នែកនៅសល់នៃគម្ពីរនេះត្រូវបានរចនាឡើងដើម្បីមើលទៅលើនិមិត្តអំពីក្តីសង្ឃឹមរបស់អេសេគីលទី1គឺសម្រាប់អ៊ីស្រាអែលបន្ទាប់មកសម្រាប់ប្រជាជាតិនានាហើយក្រោយមកទៀតសម្រាប់ពិភពលោកទាំងមូលក្តីសង្ឃឹមសម្រាប់អ៊ីស្រាអែលចាប់បានឡើងដោយព្រះសញ្ញាឬតាំងដាវីតថ្មីម្នាក់ជាអនាគតព្រះមេស៊ីដ៏ជាស្ដេចដែលនឹងក្លាយជាអ្នក នរមដែលអ៊ីស្រាអែលត្រូវការតែមិនដែលបានអ៊ីស្រាអែលថ្មីដែលនឹងស្ថិតក្រោមរជ្ជកាលលួងព្រះមេស៊ីនេះដែលនឹងខ្លាយជាមនុស្សម្នាក់ដែលផ្លាស់ប្រែព្រះនឹងដោះស្រាយជាមួយดวงចិត្តដែលបះបោររបស់ពួកគេដោយប្រទានឲ្យពួកគេមានดวงចិត្តថ្មីវាដូចជាលោកមូសេសັນយានៅចុងកម្ពីទុតិយកថាដូច្នោះដែរព្រះមានបន្ទូលថាទ្រុមនឹងដកចិត្តរឹងរូសរបស់ពួកគេ ហើយចាត់ព្រះវិញ្ញាណទ្រង់ចូលទៅក្នុងរាស្រ្តទ្រង់តាមបីប្រតិណាពួកគេមានចិត្តទុនដែលអាចស្រោល lain និងស្ដាប់បង្គាប់ព្រះរបស់ពួកគេហើយគំនិតនេះបានអភិវឌ្ឍនៅក្នុងនិមិត្តដ៏ចម្លែកបន្តលោកអេសាគីលឃើញច្រកភ្នំដ៏ធំពេញដោយឆ្អឹងខ្មោចនិងគ្រងឆ្អឹងស្ងួតហែងហើយព្រះប្រាប់គាត់ថានេះជារូបភាពនៃការព្រៀបធៀបមួយសម្រាប់សនខានខាងវិញ្ញាណរបស់អ៊ីស្រាអែល ការបះបោប្រឆាំងព្រះរបរបស់ពួកគេបាននាំឲ្យមានការនិរទេសនិងការស្លាប់ជាពុតជាមនុស្សជាច្រើនប៉ុន្តែវាជាការស្លាប់បែបនៃធៀបជាពុតតំណងនៃសេចក្តីសញ្ញារបស់ពួកគេផងដែរ ព្រះប្រាប់អេស្គីលថាព្រះវិញ្ញាណនៃទ្រង់នឹងយាងមកដើម្បីប្រោះរៀបទ្រង់ឲ្យរស់ឡើងវិញដូច្នេះខ្ចូលបោកមោកធ្វើឲ្យឆ្អឹងទាំងអស់ក្រោកឈរឡើងហើយបំពេញពួកគេជាមួយខ្ចូលដង្ហើមនឹងជីវិតបន្ទាប់មកមុខស្បែកចាប់ដើមគ្រូពីលើឆ្អឹងហើយនៅក្នុងពីលមួយផ្លែអេស្គីលឃើញមនុស្សថ្មីទាំងអស់នេះកំពុងតែឈរនៅពីមុខគាត់និមិត្តនេះកំពុងរំលឹកអំពីសាច់រឿងនៃការបង្កើតមនុស្សនៅក្នុងលោកកបាតចម្ពុះទីជាទីដែលព្រះបានបង្កើតមនុស្សចេញពីធូលីដីនឹងខ្ចូលដង្ហើមនៃព្រះ Israel និងមនុស្សជាតិទាំងអស់បានបះបោរដែលនាំទៅរកសង្គ្រីសលោបដូច្នេះក្តីសង្ឃឹមតែមួយគត់គឺព្រះត្រូវបង្កើតពិភពលោកនិងមនុស្សលោកជាថ្មីក្នុងរបៀបមួយដែលពួកគេអាចរស់នៅក្នុងដំណាក់ធំនឹងក្តីស្រឡាញ់ដោយពុតជាមួយព្រះនិងជាមួយគ្នាទៅវិញទៅមកដូច្នេះក្រោយពីព្រះដោះស្រាយនឹងការអក្រក់ដែលមាននៅក្នុងដួងចិត្តនៃរាស្ត្រង្រួចហើយមានសំណួរខ្លះនៅមិនទាន់មានចម្លើយដដដែលដូចជាតើការអក្រក់នៅតែមានក្នុងចំណោមប្រជាជាតិណានីឬតើអនាគតនៃការគង់នៅរបស់ព្រះនៅក្នុងព្រះវិហារនឹងក្លាយជាយ៉ាងណា ផ្នែកពីរចុងក្រោយនៃគំពីរនេះនឹងជួយឆ្លើយសំណួរទាំងនេះ ផ្នែកទី1ចាប់ពីជំពូកទី38និង39ហើយផ្នែកនេះសន្យាអំពីការយកឈ្នះជុំក្រៅរបស់ព្រះទៅលើការក្រក្នុងចំណោមប្រជាជាតិនានាដែលត្រូវដំណាងដោយមេដឹកនាំអាណាចក្រឈ្មោះកុកចេញពីស្រុកម៉ាកុកឈ្មោះនេះដកស្រង់ចេញពីបញ្ជីពងសាវដានៅក្នុងนครទាំងឡាយនិងទឹកដីបុរាណចេញពីលោកកបាតជំពូកទី10ហើយវាសម្ដៅទៅលើប្រជាជាតិដែលមានអំណាចកាលពីអតីតកាលដូច្នេះអេសាគៀលើកឡើងឈ្មោះព្រះកម្ពីបុរាណនេះទុកជារូបភាពអំពីนครដូខូខើបបំផុត យើងរកឃើញថាស្ដេចគុកចောင်းសម្ពន្ធជាមួយប្រជាជាតិចំនួន7ដែលជិញពីទិសទាំង4នៃត្រីវិស័យវាជារូបភាពមួយយ៉ាងច្បាស់ដែលតំណាងឲ្យគ្រប់ប្រជាជាតិវាក៏ជួយយើងឲ្យយល់អំពីហេតុផលដែលលោកអេសេគីលពរណីអំពីស្ដេចគុកជាមួយរូបភាពដែលគាត់បានប្រៅនៅដែនគម្ពីដើម្បីពរណីអំពីស្ដេចក្រុងទីរូនិងស្ដេចអេហ្ស៊ីបនិងផារ៉ោនផងដែរ សម្រាប់លោកអេសេគីលស្ដេចគុកគឺជាស្ដេចដ៏អក្រអនៅក្នុងខួរខើបំផុតនៃមនុស្សស្ទាំងអស់នៅក្នុងព្រះកម្ពីស្ដេចគុកគឺជាគំរូអំពីការបាសបោរបស់មនុស្សចម្ពោះព្រះសាច់រឿងដ៏សំខាន់នៅក្នុងចម្ពោះទាំងនេះគឺថាស្ដេចគុកប្រឆាំងនឹងផែនការរបស់ព្រះនៅក្នុងការស្ដាររាសទ្រងឡើងវិញហើយដូចស្ដេចផារ៉ោននៅក្នុងសាច់រឿងនិខៈមនាំងដែរស្ដេចគុកមកដើម្បីបំផ្លាញមនុស្សប៉ុន្តែព្រះសម្ដែងយុទ្ធធររបស់ទ្រងទៅលើស្ដេចគុកហើយវាជាឈុតឆាកដ៏ភញាក់ផ្អល់មួយដែលមិនងាយ ព្រោះថាទីមួយស្ដាច់គុកនឹងកងទ័ពរបស់ទ្រូងត្រូវបានបំផ្លាញដោយរញ្ជួយដីក្រៅមុខពួកគេត្រូវបំផ្លាញដោយភ្លើងចំនួន2ដងផ្សេងគ្នាក្រៅមុខទៀតព្រះយាងមកវិបរហាស្ដាច់គុកនឹងកងទ័ពរបស់ទ្រូងនៅតាមទីវាលជាទីពួកគេស្លាប់គ្មានដីកប់រពខែ វាស្តែងយ៉ាងច្បាស់ឈុតឆាកទាំងនេះពេញដោយនិមិត្តរូបនិងរូបភាពលោកអេសាគីលបានវិធីសាស្ត្រតែនៅក្នុងបុពររបស់គាត់នៅត្រង់នេះដើម្បីពណ៌នាអំពីរបៀបដែលនៅទីបំផុតព្រះសម្ដេចព្រះត្រីកំចាត់ការអក្រក់របស់មនុស្សដែលបំផ្លាញពិភពលោករបស់ទ្រង់ដើម្បីឲ្យទ្រង់អាចឆ្លោះត្រាយផ្លូវសម្រាប់ពិភពលោកមួយថ្មីដូច្នេះពីការអក្រក់នៃចំណោមប្រជាជាតិនានាត្រូវបានដោះស្ស្រាយរួចផ្នែកចំក្រោយនៃគម្ពីនេះពណ៌នាអំពីរបៀបដែលព្រះវត្តមាននៃព្រះនៅថ្ងៃមួយនឹងយាងត្រឡប់ទៅរករាជទ្រង់និងព្រះវិហារទ្រង់វិញដើម្បីស្ដារពិភពលោកនេះជាថ្មី ដំបូងអេសាគីលបានទទួលនិមិត្តដលល្អអល្អនវែងមួយអំពីព្រះវិហារថ្មីនឹងទីក្រុងថ្មីមេកាទេស្ឋានសູ່ម្នាក់នាំគាត់ដើរមើលបរិវេណព្រះវិហារថ្មីហើយវាមានទំហំធំនិងអស្ចារ្យខ្លាំងជាងព្រះវិហាររបស់សាឡាមូនទៅទៀតមានអសនៈថ្មីបូជាចារថ្មីប្រព័ន្ធថ្វាយបង្គំថ្មីទាំងស្រុង ក្រោយការដើមមឺដុលឡាដុននេះរួចមកបលាំងរិជ្ជរដ្ឋដរុងរឿងរបស់ព្រះដែលគាត់បានឃើញនៅក្នុងនិមិត្តទីមួយនោះក៏យាងមកវិញចូលទៅក្នុងព្រះវិហារថ្មីនេះអត្តន័យនៃនិមិត្តអំពីព្រះវិហារទាំងនេះបានក្លាយជាប្រភពនៃការជជែកវិញ្ញាណអស់ពេលជាយូរលង់ណាស់មកហើយអ្នកអានដែលជាគ្រីស្ទបរិស័ទនិងពួកយូដាមួយចំនួនជឿថានិមិត្តនេះនឹងត្រូវបានបំពេញសម្រេចតាមត្រង់នៅថ្ងៃណាមួយនិងជាថាជំពូកទាំងនេះផ្ដោតលើផែនការនៃពុតពុតអំពីព្រះវិហារថ្មីដែលនឹងត្រូវសង់ឡើងនៅពេលដែលព្រះមេស្ស៊ីយាងត្រឡប់មកដើម្បីនាំមនុស្ស เปรีเรียกเราบอกเปรีย ប៉ុន្តែមុនអ្នកអានសាយូដានិងគ្រឹះបូសាទជាច្រើនអ្នកផ្សេងទៀតគិតថានិមិត្តនេះដូចជានិមិត្តផ្សេងទៀតរបស់លោកអេសេគៀលដែរពេញដោយនិមិត្តរូបហើយវាបរណីអំពីត Tathaphip នៃប្រវត្តិធម៌របស់ព្រះដែលក compung យាងត្រឡប់មករោគរះទ្រូងនៅក្នុងព្រះរាជរបស់ព្រះមេស៊ីប៉ុន្តែมันចាំបាច់ក្នុងទម្រងនៃអាកាជាក់ស្ដែងនោះទេมันថាអ្នកមានទស្សនៈមួយណាទេវាជាការសំខាន់ដែលលោកអេសេគៀលបានដាល់ហៅក្រុងនោះថាយេរូសាឡឹមហើយចំពុកទី47និង48បង្ហាញពីផលលោកអេសេគៀលមិនឃើញផ្លូវ មួយហូចេញពីព្រះវិហារជូលនឹងកាមចន្ទានៅព្រះវិហារក្រោយមុខវាក៏ខ្លាយជាទុនលេដល់ខាងមួយហើយវាហូចេញពីព្រះវិហារនឹងទីក្រុងទៅកានទីរហោស្ថានចូលទៅក្នុងទីដ៏សោះក៏ក្រោះបំផុតមួយនៅលើភពផែនដីគឺចរឡងសមុទ្រមរណៈ ក្រោយមកទុនលេនោះបង្កើតឲ្យមានដើមឈើនឹងជីវិតនៅតាមខ្សែទឹករបស់វាបន្ទាប់មកសមុទ្រមរណៈបានផ្លាស់ប្រែคล้ายជាសមុទ្រនៃជីវិតដែលពេញដោយរុក្ខជាតិនិងសัตว์រូបភាពទាំងអស់នេះចេញមកពីសួនអេដែនក្នុងលោកកបាត់ចម្ពោះ1ដល់2ហើយយើងឃើញថានិមិត្តរបស់លោកអេសាគីលពិតជាមានលក្ខណៈជាសកលមែន ហេតុការណ៍របស់ព្រះគឺតែងតែចង់ស្ដារឡើងវិញនូវអស ತ್ಯ មនុស្សជាតិព្រមទាំងสนามប្រហោះរបស់ទ្រង់ឲ្យបានរួចក្នុងព្រះវត្តមានរបស់ទ្រង់ដែលផ្ដោតជីវិតដូច្នេះគម្ពីបញ្ចប់ឈ្មោះឈ្មោះនៃទីក្រុងស៊ុនជាបានេះគឺប្រអម្ចាស់គង្គនៅទីនោះនិមិត្តរបស់លោកអេស្កីលបានបញ្ចប់ដោយក្តីសង្ឃឹមសម្រាប់អនាគតថ្មីជាមនុស្សថ្មីថ្មីដែលកំពុងរស់នៅក្នុងពិភពលោកមួយថ្មីដែលទទួលបានជីវិតដោយព្រះវិញ្ញាណដែលផ្ដោតជីវិតរបស់ព្រះជាពិភពលោកមួយដែលជ្រួតជ្រាបដោយក្តីស្រឡាញ់នឹងយុត្តិធម៌របស់ព្រះ នេះហើយជាអតិន័យនៃគម្ពីរអេស្កៀល